សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកនិយាយពីស្ដេចផ្លែឈើដែលមានប្រវត្តិព្យាបាលជំងឺរាប់ពាន់ឆ្នាំមកហើយនោះគឺផ្លែទទឹមគេថាញ៉ាំទទឹមមួយផ្លែស្មើនឹងញ៉ាំឆ្នាំពៅរាប់គ្រាប់តើវាជាការពិតដែរឬទេហើយតើវាជួយអ្វីខ្លះដល់រាងកាយយើងឲ្យពិតប្រាកដចាប់ពីការការពារមហារីករហូតដល់ការបង្កើនការចងចាំនេះគឺជាអត្ថប្រយោជន៍លម្អិតទាំង10យ៉ាងនៃផ្លែទទឹមដែលអ្នកមើលហើយច្បាស់ជាចង់ទៅទិញមកញ៉ាំភ្លាមតែម្ដងតោះទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាមុននឹងចូលទៅដល់អត្ថប្រយោជន៍ចូលមកដឹងពីអត្ថកម្បាំងដែលធ្វើឲ្យទទឹមខុសពីផ្លែឈើដទៃនៅក្នុងផ្លែទទឹមមានសារធាតុ2យ៉ាងដែលវិទ្យាសាស្ត្រឲ្យតម្លៃបំផុតគឺ Punicalagins ជាសារធាតុប្រឆាំងអុកស៊ីតកម្មដ៏ខ្លាំងក្លាបំផុតដែលគេរកឃើញថាមានសមត្ថភាពខ្ពស់ជាងតែបៃតងនិងស្រាក្រហមដល់តែ3ដង Punicic acid ជាអាស៊ីតខ្លាញ់ដែលមាននៅក្នុងប្រេងក្របទទឹមជួយដល់សុខភាពបេះដូងក្រៅពីនេះវាសម្បូរទៅដោយវីតាមីន C វីតាមីន K ប៉ូតាស្យូមនិងជាតិសរសៃដែលរាងកាយត្រូវការជាចាំបាច់អត្ថប្រយោជន៍ទី1ការពារបេះដូងនិងកាត់បន្ថយសម្ពាធឈាមបងប្អូនដឹងទេថាជំងឺបេះដូងនិងសរសៃឈាមគឺជាឃាតករលាក់មុខលេខ1ដែលឆក់យកជីវិតមនុស្សច្រើនបំផុតលើโลกប៉ុន្តែផ្លែទទឹមត្រូវបានវិទ្យាសាស្ត្រទទួលស្គាល់ថាជាខែលការពារបេះដូងដ៏រឹងមាំបំផុតអត្ថកម្បាំងគឺស្ថិតនៅលើអាស៊ីត Punicic ជាប្រភេទអាស៊ីតខ្លាញ់ Omega 5 ដ៏កម្រមានតែក្នុងគ្រាប់ទទឹមប៉ុណ្ណោះវាមិនត្រឹមតែជួយកាត់បន្ថយជាតិខ្លាញ់អាក្រក់ឬក៏ LDL នោះទេប៉ុន្តែវាថែមទាំងជួយការពារជាតិខ្លាញ់ទាំងនោះមិនឲ្យរងអុកស៊ីតកម្មដែលជាដំណាក់កាលដំបូងនៃជំងឺបេះដូងទៀតផងអ្វីដែលកាន់តែអស្ចារ្យសម្រាប់អ្នកដែលមានបញ្ហាលើសឈាមការសិក្សាបានបង្ហាញថាការផឹកទឹកទទឹមស្រស់ត្រឹមតែ150ដល់200មីលីលីត្រក្នុងមួយថ្ងៃអាចជួយកាត់បន្ថយសម្ពាធឈាម Systolic យ៉ាងមានប្រសិទ្ធភាពក្នុងរយៈពេលត្រឹមតែ2សប្តាហ៍វាជួយឲ្យសរសៃឈាមរបស់បងប្អូនមានភាពយឺតរត់បានស្រួលនិងការពារការកកកំបល់ក្នុងសរសៃឈាមដែលយើងហៅថា atherosclerosis នោះឯងគន្លឹះពិសេស1កម្ដៅស្ករដើម្បីឲ្យបេះដូងទទួលបានអត្ថប្រយោជន៍ 100% បងប្អូនគួរផឹកទឹកទទឹមដែលកិនស្រស់ៗដោយមិនបន្ថែមស្ករឬទឹកស៊ីរ៉ូឡើយព្រោះជាតិស្ករច្រើនពេកនឹងធ្វើឲ្យបាត់បង់តុល្យភាពជាតិខ្លាញ់កនឈាមវិញ2ពេលវេលាល្អបំផុតគួរផឹកនៅពេលព្រឹកឬមុនពេលហាត់ប្រាណព្រោះវាជួយឲ្យសរសៃឈាមរត់បានស្រួលនិងបង្កើនថាមពលដល់បេះដូង3សម្រាប់អ្នកប្រើថ្នាំប្រសិនបើបងប្អូនកំពុងប្រើថ្នាំបញ្ចុះសម្ពាធឈាមឬថ្នាំរំលាយកណ្អកឈាមខ្លាំងគួរប្រឹក្សាជាមួយគ្រូពេទ្យមុននឹងផឹកទឹកទទឹមរាល់ថ្ងៃព្រោះវាអាចធ្វើឲ្យថ្នាំមានប្រសិទ្ធភាពខ្លាំងជ្រឿតពេកអត្ថប្រយោជន៍ទី2ប្រឆាំងនឹងការរលាករ៉ាំរ៉ៃតើបងប្អូនដឹងទេថាការរលាករ៉ាំរ៉ៃគឺជាសត្រូវស្ងប់មុខលេខ1ដែលនៅពីក្រោយជំងឺសាហាវដូចជាទឹកនោមផ្អែមប្រភេទទី2មហារីកជំងឺបាត់បង់ការចងចាំនិងសូម្បីតែជំងឺធាត់ជ្រឿលផងដែរនៅក្នុងផ្លែទទឹមសម្បូរទៅដោយសារធាតុ Punicalagins ជាភ្នាក់ងារប្រឆាំងអុកស៊ីតកម្មដ៏មានឥទ្ធិពលបំផុតមួយក្នុងโลกសារធាតុនេះដើរតួដូចជាកងកម្លាំងពិសេសដែលចូលទៅបោសសម្អាតកោសិកាដែលខូចខាតនិងកាត់បន្ថយសកម្មភាពរលាកក្នុងរាងកាយយើងការសិក្សាបានបង្ហាញថាអ្នកដែលមានជំងឺទឹកនោមផ្អែមដែលបានផឹកទឹកទទឹម250មីលីលីត្រក្នុងមួយថ្ងៃក្នុងរយៈពេល12សប្តាហ៍បានរកឃើញថាសញ្ញានៃការរលាកក្នុងឈាមដូចជា CRP និង interleukin 6បានធ្លាក់ចុះយ៉ាងខ្លាំងដល់ទៅ 30% វាមិនត្រឹមតែជួយកោសិកាខាងក្នុងទេសូម្បីតែប្រព័ន្ធរំលាយអាហារក៏វាជួយកាត់បន្ថយការរលាកក្នុងពោះវៀនដែរធ្វើឲ្យការស្រូបយកសារធាតុចិញ្ចឹមបានល្អជាងមុនគន្លឹះពិសេស1ញ៉ាំទាំងសាច់សសោះនៅពេលបងប្អូនប៉ក់ផ្លែទទឹមកុំបោះចោលសាច់សសស្ដើងដែលជាប់នឹងគ្រាប់ pith ខ្លាំងពេកព្រោះផ្នែកនោះគឺជាកន្លែងដែលសម្បូរសារធាតុប្រឆាំងការរលាកខ្ពស់បំផុត2ការញ៉ាំគ្រាប់ទទឹមស្រស់ការញ៉ាំគ្រាប់ទទឹមទាំងមូលទាំងសាច់ទាំងគ្រាប់ល្អជាងការផឹកទឹកច្រោះយកកាព្រោះបងប្អូននឹងទទួលបានជាតិសរសៃ fiber ដែលជួយបោសសម្អាតជាតិផ្ទុលក្នុងពោះវៀននិងកាត់បន្ថយការរលាកក្នុងប្រព័ន្ធរំលាយអាហារ3សញ្ញានៃការរលាកប្រសិនបើបងប្អូនមានអារម្មណ៍ថាឧស្សាហ៍ឈឺតួហួមសន្លាក់ឬអស់កម្លាំងលហូរលហៀងមួយមូលសហេតុនេះគឺជាសញ្ញានៃការរលាកក្នុងខ្លួនហើយការបន្ថែមផ្លែទទឹមក្នុងរបបអាហារប្រចាំថ្ងៃគឺជាជម្រើសដ៏ឆ្លាតវៃបំផុត អ
អត្ថប្រយោជន៍ទី4ការពារមហារីកក្រពានប្រូស្តាតនិងក្រដោះបងប្អូនដឹងទេថាផ្លែទទឹមមិនមែនជាផ្លែឈើធម្មតានោះទេប៉ុន្តែវាគឺជាអាវុធជីវវិទ្យាប្រឆាំងនឹងកោសិកាមហារីកការសិក្សាផ្នែកមេទ្យាសាស្ត្រជាច្រើនបានបង្ហាញថាសារធាតុ L-arginine នៅក្នុងទទឹមមានសមត្ថភាពពិសេសក្នុងការទប់ស្កាត់ការរីករាយទសាតនៃកោសិកាមហារីកចំពោះបុរសមហារីកក្រពានប្រូស្តាតគឺជាក្តីបារម្ភធំប៉ុន្តែការផឹកទឹកទទឹម240មីលីលីត្រជារៀងរាល់ថ្ងៃត្រូវបានគេរកឃើញថាអាចជួយពន្យឺរយៈពេលទ្វេដងនៃ PSA គឺជាសន្តិនិឈាមដែលគេប្រើសម្រាប់វាស់ស្ទាយល្បឿននៃមហារីកក្រពានប្រូស្តាតកាលណាវាឡើងយឺតមានន័យថាហានិភ័យនៃមរណភាពក៏ថយចុះដែរដោយឡែកចំពោះស្ត្រីសារធាតុនៅក្នុងទទឹមអាចជួយរារាំងអង់ស៊ីម aromatase ដែលជាភ្នាក់ងារផលិត hormone estrogen លើសកម្រិតដែលជាមូលហេតុចម្បងនៃមហារីកដោះនិយាយឲ្យងាយយល់ទទឹមជួយបង្កើតបរិយាកាសក្នុងរាងកាយដែលកោសិកាមហារីកមិនចូលចិត្តរស់នៅនិងមិនអាចបន្តពូជបានគន្លឹះពិសេស1ញ៉ាំទាំងសាច់សោះដើម្បីទទួលបានប្រសិទ្ធភាពបង្ការមហារីកខ្ពស់បងប្អូនគួរញ៉ាំទទឹមទាំងក្របឬទឹកទទឹមស្រស់ 100% ដោយមិនលាយស្ករព្រោះជាតិស្ករគឺជាអាហារដែលកោសិកាមហារីកចូលចិត្តបំផុត2សារធាតុចម្រាញ់ប្រសិនបើបងប្អូនរកផ្លែស្រស់មិនបានអាហារបំពន់ចម្រាញ់ពីស្បកទទឹម pomegranate peel extract ក៏មានប្រសិទ្ធភាពខ្ពស់ដែរព្រោះសារធាតុប្រឆាំងអុកស៊ីតកម្មភាគច្រើនប្រមូលទំដុំនៅស្បកនិងសាច់ភ័ស្តុស្វាខាងក្នុង3កុំផ្អែកតែលើទទឹមគឺជាជំនួយការដ៏ល្អប៉ុន្តែបងប្អូនត្រូវញ៉ាំបន្លែបៃតងឲ្យបានច្រើននិងកាត់បន្ថយសាច់កែច្នៃទើបការបង្ការមហារីកមានប្រសិទ្ធភាពទ្វេដងអត្ថប្រយោជន៍ទី4ជួយដល់សន្លាក់និងឆ្អឹង osteoarthritis support បញ្ហាឈឺជង្គង់ឈឺសន្លាក់និងការរលាកឆ្អឹងខ្ចីគឺជាទុក្ខកង្វល់របស់មនុស្សវ័យកណ្ដាលនិងមនុស្សចាស់ប៉ុន្តែធម្មជាតិបានផ្ដល់នូវដំណោះស្រាយដ៏ល្អបំផុតតាមរយៈផ្លែទទឹមនៅក្នុងផ្លែទទឹមសម្បូរទៅដោយសារធាតុ flavonol ដែលជាភ្នាក់ងារប្រឆាំងការរលាកយ៉ាងសកម្មអ្វីដែលពិសេសបំផុតគឺទទឹមមានសមត្ថភាពរារាំងសកម្មភាពរបស់អង់ស៊ីមដែលបំផ្លាញឆ្អឹងខ្ចីនៅពេលអង់ស៊ីមទាំងនេះបានទប់ស្កាត់ឆ្អឹងខ្ចីនៅតាមសន្លាក់របស់បងប្អូននឹងមិនងាយសឹករត់កាត់បន្ថយការកកកកិតដែលជាមូលហេតុនៃការពង្រាយការឈឺចាប់និងហមសន្លាក់នៅត្រឹមប៉ុណ្ណោះទទឹមថែមទាំងជួយបង្កើនដង់ស៊ីតេឆ្អឹងការពារជំងឺពុកឆ្អឹងជាពិសេសសម្រាប់ស្ត្រីនៅក្នុងវ័យអស់រដូវដែលជួបជាមួយការប្រែប្រួលអរម៉ូនប៉ះពាល់ដល់ឆ្អឹងដែរគន្លឹះពិសេស1ផ្សំជាមួយខ្លាញ់ល្អដើម្បីឲ្យរាងកាយស្រូបយកសារធាតុ flavonol ពីផ្លែទទឹមបានកាន់តែល្អបងប្អូនអាចញ៉ាំទទឹមជាមួយគ្រាប់ធញ្ញជាតិដូចជា walnut ឬគ្រាប់ស្វាយចន្ទីឬដាក់ក្នុងសាឡាត់ដែលមានប្រេងអូលីវ2ការធ្វើលំហាត់ប្រាណទទឹមជួយកាត់បន្ថយការឈឺចាប់សន្លាក់ដូច្នេះក្រោយពេលញ៉ាំបងប្អូនគួរឆ្លៀតដាតិចឬហាត់លំហាត់ស្រាលដើម្បីឲ្យឈាមនាំយកសារធាតុចិញ្ចឹមពីទទឹមទៅចិញ្ចឹមសន្លាក់ឲ្យបានសព្វសាច់3ការប្រើប្រាស់រយៈពេលយូរប្រសិទ្ធភាពសម្រាប់សន្លាក់មិនមែនញ៉ាំភ្លាមបាត់ភ្លាមដោយថ្នាំពេទ្យឡើយបងប្អូនត្រូវញ៉ាំវាឲ្យបានទៀងទាត់យ៉ាងហោចណាស់3ទៅ4ដងក្នុងមួយសប្តាហ៍ទើបនឹងឃើញលទ្ធផលប្លែកនៅក្នុងរយៈពេល1ទៅ2ខែអត្ថប្រយោជន៍ទី5បង្កើនការចងចាំនិងសុខភាពខួរក្បាល Brain Health and Memory បងប្អូនខ្លះប្រហែលជាមិនដឹងទេថាផ្លែទទឹមគឺជាអាហារទិព្វសម្រាប់ខួរក្បាលការសិក្សាមួយនៅសាកលវិទ្យាល័យ UCLA បានបង្ហាញថាមនុស្សវ័យកំដាលនិងមនុស្សចាស់ដែលផឹកទឹកទទឹមត្រឹមតែ250មីលីលីត្រក្នុងមួយថ្ងៃរយៈពេល4សប្តាហ៍មានការវិវត្តគួរឲ្យកត់សម្គាល់នៅការចងចាំតាមរយៈរូបភាពនិងពាក្យសម្ដីហេតុអ្វីបានជាវាអស្ចារ្យយ៉ាងនេះនោះគឺដោយសារតែសារធាតុ polyphenols ក្នុងទទឹមអាចឆ្លងកាត់របាំងឈាមទៅកាន់ខួរក្បាលដើម្បីការពារកោសិកាសរសៃប្រសាទពីការបំផ្លាញដោយ radical សេរីវាមិនត្រឹមតែជួយការពារជំងឺភ្លេចភ្លាំង Alzheimer's ប៉ុណ្ណោះទេប៉ុន្តែសម្រាប់បងប្អូនដែលទើបតែឆ្លងកាត់ការវះកាត់ទឹកទទឹមជួយឲ្យខួរក្បាលងើបឡើងវិញបានលឿននិងការពារអាការៈវង្វេងវង្វាន់ក្រោយវះកាត់ post surgery memory deficit ផងដែរគន្លឹះលម្អិតពេលវេលាមាសសម្រាប់ការចងចាំគួរញ៉ាំទឹកទទឹមនៅពេលព្រឹកព្រោះជាពេលដែលខួរក្បាលត្រូវការជាតិស្ករធម្មជាតិនិងសារធាតុប្រឆាំងអុកស៊ីតកម្មដើម្បីចាប់ផ្ដើមដំណើរការមុខងារចងចាំពេញមួយថ្ងៃ
រូបមន្តបង្កើនធម៌ពលខួរក្បាល Brain Booster Combo បងប្អូនអាចញ៉ាំទទឹមជាមួយគ្រាប់ walnut ឬ berries blueberries សារធាតុក្នុងទទឹមបូករួមជាមួយ omega 3 ក្នុង walnut នឹងជួយឲ្យការបញ្ជូនសញ្ញារវាងកោសិកាខួរក្បាលកាន់តែរហ័សសម្រាប់សិស្សានុសិស្សនិងអ្នកធ្វើការនៅពេលមានអារម្មណ៍ថាស្ពឹកខួរក្បាលឬគិតអ្វីមិនចេញការញ៉ាំទឹកទទឹមត្រជាក់មួយកែវនឹងជួយបង្កើនលំហូរឈាមទៅកាន់ខួរក្បាលភ្លាមធ្វើឲ្យអារម្មណ៍ស្រស់ស្រាយនិងមានគំនិតច្នៃប្រឌិតជាងមុនអត្ថប្រយោជន៍ទី7សុខភាពផ្លូវភេទនិងកម្លាំងទទឹមត្រូវបានគេប្រសិទ្ធនាមថាជា Natural Viagra ឬ Viagra ធម្មជាតិនេះមិនមែនជាការនិយាយលេងសើចឡើយប៉ុន្តែវាមានយន្តការវិទ្យាសាស្ត្រច្បាស់លាស់ទឹកទទឹមមានសមត្ថភាពជំរុញការផលិត Nitric Oxide NO ក្នុងសរសៃឈាមសារធាតុនេះជួយឲ្យសរសៃឈាមរីកធំនិងសម្រាកដែលអនុញ្ញាតឲ្យលំហូរឈាមរត់បានស្រួលទៅកាន់គ្រប់ផ្នែកនៃរាងកាយរួមទាំងប្រព័ន្ធបន្តភេទផងដែរចំពោះបុរសការផឹកទឹកទទឹមជាប្រចាំជួយបង្កើនកម្រិតហូម៉ូនបុរស Testosterone រហូតដល់ 24% ក្នុងរយៈពេលខ្លីវាមិនត្រឹមតែជួយដល់អ្នកដែលមានបញ្ហាលេនមិនអាំងរឹង ED ប៉ុណ្ណោះទេប៉ុន្តែវាក៏ជួយបង្កើនគុណភាពមេជីវិតរួមទាំងកម្លាំងពលំនិងកាត់បន្ថយភាពតានតឹង stress ដែលជាសត្រូវលេខ1នៃចំណង់ផ្លូវភេទគុណលឿនលំអិតរបៀបប្រើដើម្បីលទ្ធផលពិតកុំសង្ឃឹមលទ្ធផលដោយថ្នាំគីមីដែលញ៉ាំភ្លាមឡើងភ្លាមសម្រាប់វិធីធម្មជាតិបងប្អូនត្រូវញ៉ាំទឹកទទឹមស្រក់មួយកែវរាល់ថ្ងៃរយៈពេល1ទៅ2សប្តាហ៍ឡើងទៅទើបសរសៃឈាមចាប់ផ្ដើមមានភាពយឺតយ៉ាវនិងបញ្ជូនឈាមបានល្អដែលអនុញ្ញាតឲ្យលំហូរឈាមរត់បានស្រួលទៅកាន់គ្រប់ផ្នែកនៃរាងកាយកម្លាំងកាយសម្រាប់បងប្អូនដែលចូលចិត្តហាត់ប្រាណការញ៉ាំទឹកទទឹម30នាទីមុនពេលហាត់ប្រាណនឹងជួយឲ្យសាច់ដុំទទួលបានអុកស៊ីហ្សែនច្រើនជាងមុនធ្វើឲ្យហាត់បានយូរមិនងាយហត់និងបង្កើនសមត្ថភាពកាយសម្ពុតយ៉ាងទូទៅនិងលើក្រែផងដែរការប្រុងប្រយ័ត្នទោះជាល្អខ្លាំងប៉ុន្តែចំពោះបងប្អូនដែលមានជំងឺលើសសម្ពាធឈាមនិងកំពុងប្រើថ្នាំបញ្ចុះសម្ពាធឈាមឬថ្នាំព្រោងលាយឈាមគួរប្រឹក្សាជាមួយគ្រូពេទ្យជាមុនព្រោះទទឹមអាចធ្វើឲ្យសម្ពាធឈាមចុះទាបពេកប្រសិនបើប្រើលាយជាមួយថ្នាំពេទ្យអត្ថប្រយោជន៍ទី7សុខភាពស្បែកនិងពន្យាភាពចាស់វ័យចង់បានស្បែកក្មេងជាងវ័យមែនទេផ្លែទទឹមគឺជាគ្រឿងសម្អាងធម្មជាតិដែលញ៉ាំចូលទៅក្នុងខ្លួនអដ្ឋានកំបាំងគឺស្ថិតនៅលើសារធាតុ Ellagic acid និង Punicalagins ដែលជាកំពូលសារធាតុប្រឆាំងអុកស៊ីតកម្មវាមិនត្រឹមតែជួយការពារស្បែកពីការបំផ្លាញដោយកាំរស្មី UV និងផ្សែងពុលបរិយាកាសប៉ុណ្ណោះទេប៉ុន្តែវាថែមទាំងជួយជួសជុលកោសិកាស្បែកដែលខូចខាតពីខាងក្នុងផងដែរនៅពេលបងប្អូនញ៉ាំទទឹមជាប្រចាំវានឹងជួយជំរុញការផលិត collagen និង elastin ដែលជាគ្រឹះធ្វើឲ្យស្បែកតឹងណែនមិនងាយយឺតធ្លាក់និងកាត់បន្ថយស្នាមជ្រុញលើសពីនេះវាជួយទប់ស្កាត់ការផលិតជាតិពណ៌ melanin លើសកម្រិតដែលជាមូលហេតុធ្វើឲ្យកើតស្នាមអុចខ្មៅនិងអាចមួយរួយលើផ្ទៃមុខគន្លឹះលម្អិតរូបមន្តម៉ាក់បិទមុខបែបធម្មជាតិក្រៅពីការញ៉ាំបងប្អូនអាចយកទឹកទទឹមស្រស់1ស្លាបព្រាបាយលាយជាមួយទឹកខ្មេញ1ស្លាបព្រាបាយរួចលាបលើផ្ទៃមុខទុកចោល15នាទីវានឹងជួយឲ្យស្បែកភ្លឺថ្លានិងមានសំណើមភ្លាមញ៉ាំទទឹមជាមួយវីតាមីន E ដើម្បីឲ្យស្បែកកាន់តែស្អាតបងប្អូនគួរញ៉ាំទទឹមរួមជាមួយអាហារដែលមានវីតាមីន E ខ្ពស់ដូចជាគ្រាប់អាល់ម៉ុនឬ Fiber សារធាតុទាំងពីរនេះនឹងធ្វើការរួមគ្នាដើម្បីការពារស្បែកបានด้วยដែរកាត់បន្ថយការរលាកសម្រាប់បងប្អូនដែលមានស្បែកងាយប្រតិកម្មឬឱសាលួតមុនសារធាតុប្រឆាំងការរលាកក្នុងទទឹមនឹងជួយឲ្យមុខឆាប់ជាសះស្បើយនិងមិនសូវបន្សល់ទុកស្នាម10អដ្ឋាមកំបាំងរបៀបញ៉ាំឲ្យត្រូវបច្ចេកទេសនិងការប្រុងប្រយ័ត្នដើម្បីទទួលបានអត្ថប្រយោជន៍ពេញលេញពីផ្លែទទឹមបងប្អូនមិនមែនគ្រាន់តែចេះតែញ៉ាំទេគឺត្រូវដឹងពីគន្លឹះ3យ៉ាងនេះទី1ញ៉ាំទាំងគ្រាប់កុំខ្ចាក់គ្រាប់ចោលឲ្យសោះគ្រាប់ទទឹមគឺជាប្រភពនៃជាតិសរសៃនិងមានជាតិប្រេងល្អៗដែលជួយដល់សុខភាពពោះវៀននិងជួយឲ្យស្បែកមានសំណើមពីខាងក្នុងការទុំយាគ្រាប់ទទឹមឲ្យម៉ត់ជួយឲ្យរាងកាយស្រូបយកសារធាតុចិញ្ចឹមបានកាន់តែល្អទី2ទឹកទទឹមស្រក់គឺជាល្អបំផុតបើបងប្អូនជ្រើសរើសការផឹកទឹកទទឹមសូមជៀសវាងទឹកទទឹមដបដែលមានលាយស្ករឬសារធាតុរក្សាទុកឲ្យយូរ
ស្ករនឹងទៅបំផ្លាញ collagen ក្នុងស្បែកនិងធ្វើឲ្យលើកជាតិស្ករក្នុងឈាមវិធីដែលល្អបំផុតគឺកិនញ៉ាំភ្លាមៗដើម្បីទទួលបានវីតាមីនរក 100% ទី3ការប្រុងប្រយ័ត្នដែលមិនគួររំលងទោះជាល្អខ្លាំងប៉ុន្តែចំពោះបងប្អូនដែលមានជំងឺលើសសម្ពាធឈាមនិងកំពុងប្រើថ្នាំបញ្ចុះសម្ពាធឈាមឬថ្នាំប្រងលាយឈាមគួរប្រឹក្សាជាមួយគ្រូពេទ្យជាមុនព្រោះទទឹមអាចធ្វើឲ្យសម្ពាធឈាមចុះទាបពេកប្រសិនបើប្រើលាយជាមួយថ្នាំពេទ្យខ្ញុំសូមចំណាយពេល2នាទីថែមទៀតផងដើម្បីបង្ហាញពីគន្លឹះឲ្យរលេងនិងរបៀបរលេងផ្លែទទឹមឲ្យបានលឿនមុននឹងចប់វីដេអូនេះក្នុងមួយថ្ងៃបងប្អូនគួរញ៉ាំផ្លែទទឹមទំហំមធ្យម1ផ្លែឬទឹកទទឹមស្រស់ប្រហែល200ទៅ250មីលីលីត្រគឺគ្រប់គ្រាន់សម្រាប់តម្រូវការរាងកាយរបៀបបកផ្លែទទឹមឲ្យលឿនកាត់ក្បាលទទឹមចេញរួចវេះតាមបន្ទាត់ក្រឡាផ្នែកខាងក្នុងហើយយកវែកឈើមកខកខ្នងវាក្របទទឹមនិងជ្រុះមកអស់ក្នុងពេលត្រឹមតែ1នាទីប៉ុណ្ណោះការរក្សាទុកប្រសិនបើបងប្អូនបកក្របទុកគួរដាក់នៅប្រអប់ជិតរួចដាក់នៅទូទឹកកកដែលអាចរក្សាទុកបានរហូតដល់5ថ្ងៃដោយមិនបាត់បង់គុណភាពសរុបមកវិញផ្លែទទឹមមិនត្រឹមតែផ្អែមឆ្ងាញ់ទេតែវាគឺជាធំឈាមនិងឃ្លាំងហូរសុទ្ធសម្រាប់រាងកាយយើងចាប់ផ្ដើមញ៉ាំទទឹមពីថ្ងៃនេះដើម្បីបេះដូងមាំមួនស្បែកស្រស់ស្អាតនិងខួរក្បាលវាងវៃតើបងប្អូនចូលចិត្តញ៉ាំផ្លែទទឹមដែរឬទេហើយចូលចិត្តញ៉ាំក្របស្រស់ឬធ្វើជាទឹកផ្លែឈើសូមបញ្ចេញមតិនៅខាងក្រោមវីដេអូនេះបើបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍សូមកុំភ្លេចចុច like share និង subscribe ដើម្បីទទួលបានចំណេះដឹងសុខភាពល្អៗបែបនេះរាល់ថ្ងៃសូមអរគុណនិងជួបគ្នានៅវីដេអូក្រោយ